សួស្តីបងប្អូនថ្ងៃនេះខ្ញុំសូមនាំចំណាប់អារម្មណ៍ពុកម៉ែពុញបងប្អូនមកមើលឬក៏មកស្គាល់កន្លែងដែលបង្ហាញពីការចិញ្ចឹមមាន់នៅខេត្តកំពតអ្វីដែលពុកម៉ែបងប្អូនឃើញនេះគឺជារោងចិញ្ចឹមមាន់ប៉ុន្តែមិនមែនជារោងសាច់ទេតែជារោងដែលបំពន់កូនមាន់មានន័យថាដំណាក់កាលចេញពីទូភ្ញាស់មកគឺយើងយកមកដាក់នៅក្នុងរោងនេះនេះគឺទស្សនវិជ្ជាទាំងមូលនៃកន្លែងដែលចិញ្ចឹមមាន់នៅក្នុងខេត្តកំពតហើយរោងទាំងនេះគឺសុទ្ធតែជារោងដែលសម្រាប់បំពន់កូនមាន់រហូតដល់អាយុ30ថ្ងៃឬក៏40ថ្ងៃបានគាត់យកមកដាក់រោងមាន់សាច់អញ្ចឹងខ្ញុំសូមបង្ហាញយើងនឹងឡើងទៅមើលទៅលើខាងលើហើយការបង្ដាក់ដាំដាំចេកជុំវិញរោងនេះគឺដើម្បីការពារខ្យល់ទី1ទី2ដើម្បីជាការកាត់បន្ថយកម្ដៅផងដែរអញ្ចឹងយើងឡើងទៅមើលទាំងអស់គ្នានេះគឺស្ថានភាពទូទៅហើយនេះគឺគាត់ចាប់ដើមកូនមាន់របស់គាត់នេះគឺគាត់បានបិទចិត្តដោយទាំងខាងលើទាំងខាងក្នុងនេះគឺលក្ខណៈបិទចិត្តរបៀបនេះហើយមានបងប្អូនមួយចំនួនខ្លះក្នុងការចិញ្ចឹមមកគាត់ចេះតែនិយាយថានៅពេលដែលខ្ញុំបំបែកមាន់ចេញពីមេឬក៏យកពីស្នោវាចេះតែរួញកងាត់មូលហេតុសំខាន់គឺដោយសារតែពួកម៉ែបងប្អូនมันបានផ្ដោតកម្ដៅឲ្យវាបានគ្រប់គ្រាន់ក៏ដូចជាចំណៃដែលគ្មានគុណភាពដូច្នេះអាការហុំបិទចិត្តទាំងអស់នេះគប់ស្មជាមួយនឹងការដាក់ខ្ជុងដាក់ក្នុងខ្មនេះហើយនឹងការក្រាំងកែមនេះគឺជាលក្ខណៈផ្ដោតកម្ដៅដល់កូនមាន់ហើយកូនមាន់វាត្រូវការកម្ដៅជាចាំបាច់ហើយវានៅពេលដែលមានអាកាសធាតុចុះត្រជាក់មេឃធ្លាក់ភ្លៀងឬក៏មានបញ្ហាអីគឺជាបញ្ហាប្រឈមដែលជួយកូនមាន់នោះរួញកអញ្ចឹងយើងមើលទាំងអស់គ្នាសុខភាពកូនមាន់នេះគឺវាឃ្លាវខ្លានេះនៅបែរយើងឃើញហើយកត្តាដែលធ្វើឲ្យមានសុខភាពភ្លឺខ្លាំងបែបនេះគឺដោយសារតែគាត់មានវិធានការគឺមិនផ្ដល់កម្ដៅដល់កូនមាន់ផ្ដល់ទឹកឲ្យបានគ្រប់គ្រាន់ក៏ដូចជាការផ្ដល់នូវកម្ដៅនេះហើយនឹងចំណៃប្រកបដោយគុណភាពនេះបិទចិត្តអញ្ចឹងកុំខ្លាចកូនមាន់ក្ដៅឬអីអ្វីសំខាន់គឺកូនមាន់វាត្រូវការកម្ដៅហេតុអីបានជាយើងត្រូវដាក់លើទ្រុងធ្នើនេះគឺដើម្បីបង្កនៅអាភាពបរិយាកាសមួយឲ្យវាចូលបរិសុទ្ធសាយកៈបរិសុទ្ធចាក់ផុតពីអាក្លិនទាំងឡាយដែលឬក៏មានរូបទាំងឡាយទាំងអស់នេះអញ្ចឹងពុកម៉ែវិញបងអាចយកនេះជាគំរូដើម្បីយើងអាចចិញ្ចឹមមាន់ឲ្យមានសុខភាពល្អនិងកាត់បន្ថយនៅអត្រាឈឺទាំងអស់គ្នាអញ្ចឹងបើសិនជាពុកម៉ែពូបងត្រូវការបច្ចេកទេសក៏ដូចជាការប្រឹក្សាយោបល់អាចតាក់ទងជាមួយនឹងក្រុមការងារយើងបានយើងរីករាយក្នុងការជួយគាំទ្រក៏ដូចជាធ្វើឲ្យពុកម៉ែវិញបងរីកចម្រើនទៅលើអ្វីដែលជាការចាប់ដើមនៅអាជីវកម្មចិញ្ចឹមមាន់ត្រែនេះបាទអរគុណច្រើនអញ្ចឹងស្នាមអរសុខបាយបាទ